បាទជំរាបសួរបងប្អូនថ្ងៃនេះសូមស្វាគមន៍ម្ដងទៀតចំពោះការមកកាន់មេរៀនវេយ្យាករណ៍ភាសាអង់គ្លេសរបស់យើងហើយវេយ្យាករណ៍ដែលយើងត្រូវសិក្សាថ្ងៃនេះគឺយើងផ្ដោតទៅលើ part of speech របស់យើងដដែលប៉ុន្តែ part of speech នេះគឺយើងសិក្សាទៅលើពី noun អំពីនាមណាអញ្ចឹងនៅក្នុងចំណុចនេះគឺយើងនិយាយអំពី functions of nouns functions of noun គឺមុខនេតិរបស់នាមអញ្ចឹងនៅក្នុងប្រយោគដែលយើងនិយាយតើនាមមានតួនាទីអីខ្លះអូខេអញ្ចឹងចំណុចទី1នេះគឺនាមអាចជា subject of the sentence គឺជាប្រយោគនៃប្រយោគណា subject ជាប្រធាននាមដើរតួជាប្រធានអូខេអ្វីទៅដែលហៅថា subject ជាអ្វី subject are classified into three kinds such as simple complete and compound subject អូខេអញ្ចឹង subject ប្រធានare classified ត្រូវបានគេបែងចែកទៅជា3ប្រភេទអញ្ចឹងពាក្យថា classify មានន័យបែងចែក are classified ត្រូវបានបែងចែក subject are classified ប្រធានត្រូវបានគេបែងចែក into three kinds such as ដូចជា simple ដូចជាប្រភេទធម្មតា complete and compound subjects ចំណុច A នេះគេនិយាយថា simple subject មានន័យថាប្រធានសាមញ្ញប្រធានធម្មតាអញ្ចឹងការនិយាយពីធម្មតាវាស្នុកមានន័យបាទទេ The simple subject don't include any modifier words គេថា simple subject ប្រធានធម្មតាហ្នឹងគឺមិនមានបូកបញ្ចូលរួមជាមួយនឹងពាក្យបញ្ជាក់លក្ខណៈដតីទៀតនោះទេអញ្ចឹងពាក្យថា simple subjects មានន័យប្រធានធម្មតា don't include មិនបញ្ចូល any modify នៅ any modify words នៅពាក្យបញ្ជាក់លក្ខណៈខ្លះទៀតនោះទេអូខេបងប្អូនកលេសមើលទីហោ My father came home late last night ឪពុករបស់ខ្ញុំបានមកផ្ទះយឺតកាលពីយប់មិញអញ្ចឹងតើមួយណាជាប្រយោគអញ្ចឹងពាក្យ father ហ្នឹងគឺជា subject គឺជាប្រធាននៃប្រយោគធម្មតាកាលណាប្រធានគឺវានៅខាងមុខកិរិយាសព្ទវាឈរនៅខាងមុខកិរិយាសព្ទ My father came home late last night ឪពុករបស់ខ្ញុំបានមកផ្ទះយឺតនៅពីយប់មិញអូខេអញ្ចឹងពាក្យ father គឺមានន័យថាជាឪពុកអញ្ចឹងឪពុកនេះវាគឺជាប្រធានប៉ុន្តែវាជាប្រធានធម្មតាទេវាមិនពិបាកយល់ទេអូខេ His expensive trouser cost $80 His expensive trousers ខោជើងវែងថ្លៃរបស់គាត់ហ្នឹងគឺមានតម្លៃ$80អញ្ចឹងបងប្អូនក្លិកមើលពាក្យនេះ His expensive trouser ហ្នឹងខោជើងវែងដែលមានតម្លៃថ្លៃរបស់គាត់ cost គឺគិតថ្លៃឬក៏មានតម្លៃ$80 $80អញ្ចឹងបងប្អូនក្លិកមើលពាក្យ trouser នេះអូខេ trouser អញ្ចឹង trouser ហ្នឹងគឺវាជាប្រធាននៃប្រយោគវាជា subject នៃប្រយោគ A modern car crashed into a tree last night A modern car ឡានទំនើបមួយ A modern car ឡានទំនើបមួយអញ្ចឹងពាក្យ modern ហ្នឹងទំនើប A modern car ឡានទំនើបមួយ crash into ហ្នឹងគឺបុកអញ្ចឹង crash មាន ed អញ្ចឹងគឺបានបុក crash into បានបុក a tree បានបុកដើមឈើមួយដើម last night កាលពីយប់មិញអូខេអញ្ចឹងពាក្យថា car វាគឺជា subject នៃប្រយោគពីព្រោះវាឈរនៅខាងមុខពាក្យ crash ហ្នឹងជាកិច្ចសព្ទណា The girl near my house is very friendly ក្មេងស្រីដែលនៅជិតផ្ទះរបស់ខ្ញុំហ្នឹងគឺគួរឲ្យរាប់អានណា very friendly គួរឲ្យរាប់អានអញ្ចឹងពាក្យ girl វាគឺជា subject នៃប្រយោគហើយវាឈរនៅមុខកិរិយាសព្ទ The tall man acting on the stage is my cousin បរិះខ្ពស់ដែលកំពុងតែសម្ដែងនៅលើឆាកគឺជាបងប្អូនជីដូនមួយរបស់ខ្ញុំអញ្ចឹងបងប្អូនក្លេមើលពាក្យនេះ The tall man ខ្ពស់ tall man បរិះខ្ពស់ acting ហ្នឹងគឺសម្ដែង acting on the stage មានន័យសម្ដែងនៅលើឆាកពាក្យ stage នឹងឆាកសម្ដែងនៅលើឆាក is my cousin គឺជាបងប្អូនជីដូនមួយរបស់ខ្ញុំអញ្ចឹងពាក្យ man នេះវាគឺជា subject នៃប្រយោគគ្រាន់តែថាវាមានគេហៅថាមាន compound មានពាក្យឬក៏មានជា phrase មកជាមួយផងដែរដែលសម្រាប់ modify វាអូខេ His 16-year-old daughter is going to get married next month
កូនស្រីដែលមានអាយុ16ឆ្នាំរបស់គាត់នឹងរៀបការនៅខែក្រោយអញ្ចឹងបងប្អូនកលេសមើលពាក្យ16 years old អាយុ16ឆ្នាំដល់ធ្វើកូនស្រីអញ្ចឹងមានកូនស្រីអាយុ16ឆ្នាំអញ្ចឹងកន្លែង16 year ហ្នឹងគឺគេអត់មានដាក់អក្សរ s ទេឆ្នាំហ្នឹងទោះបីវាជាច្រើនឆ្នាំរហូតដល់6ឆ្នាំក៏ដោយហេតុអីពីព្រោះពេលហ្នឹងគឺគេប្រើជា phrase ជាប្រើជា clear ហើយវាប្រៀបដូចជាគុណនាមអញ្ចឹងសម្រាប់ modify ឲ្យពាក្យនេះដល់ turn នេះបងប្អូនយល់ទេកាលណាគេសរសេរវានៅមុខនាមគឺគេអត់ដាក់ s ទេប៉ុន្តែបើគេសរសេរវានៅខាងក្រោយនាមឬក្រោយ to be គឺតែមាន s ណា My little brother like playing football and swimming My little brother មានន័យថាប្អូនប្រុសតូចរបស់ខ្ញុំ likes ចូលចិត្ត playing football ចូលចិត្តលេងបាល់ទាត់ and swimming ហើយនឹងហាលទឹកអូខេអញ្ចឹងពាក្យថា brother បងប្អូនប្រុសអូខេវាជា subject វាជាប្រធាននៃប្រយោគពីព្រោះវាឈរនៅខាងមុខពាក្យ like នឹងជា verb អូខេអញ្ចឹងអ្នកដែលធ្វើអំពើគឺជា subject នៅក្នុងប្រយោគណា Some of my students always pay attention to their course Some of my students មានសិស្សខ្លះរបស់ខ្ញុំ Some of my students ខ្លះនៃសិស្សរបស់ខ្ញុំ always ជានិច្ចកាល pay attention មានន័យថាផ្ដោតការយកចិត្តទុកដាក់ to their course ចំពោះមុខវិជ្ជាសិក្សារបស់ពួកគេអញ្ចឹងពាក្យថា some វាជា subject នៃប្រយោគណាអូខេគ្រាន់តែថាវាជំនួសឲ្យពាក្យនេះ student Some of my students អញ្ចឹងខ្លះនៃសិស្សរបស់ខ្ញុំមានសិស្សខ្លះ always ជានិច្ចកាល pay attention ផ្ដោតការយកចិត្តទុកដាក់មុខវិជ្ជាសិក្សារបស់គេ 3-day coronation ceremony is very interesting ពិធីរៀបអភិសេកឬក៏ពិធីរៀបចំគ្រងរាជ្យសម្បត្តិរយៈពេល3ថ្ងៃ is very interesting គឺគួរចាប់អារម្មណ៍ណាស់អញ្ចឹងពាក្យ ceremony នេះប្រែថាពិធីវាគឺជា subject នៃប្រយោគវាគឺជាប្រធាននៃប្រយោគហើយពាក្យទាំងឡាយណាដែលនៅមុខវានេះគ្រាន់តែជាពាក្យបញ្ជាក់ឲ្យវាទេគ្រាន់តែជា modify ឲ្យវាទេណាបងប្អូនអញ្ចឹង 3-day coronation ceremony អញ្ចឹងពាក្យ ceremony នេះគឺជាពាក្យជា subject នៃប្រយោគណាវាសំខាន់ពិធីរៀបអភិសេកគ្រងរាជ្យចំនួន3ថ្ងៃ is very interesting គឺគួរចាប់អារម្មណ៍ Our King នរោត្តមសីហមុនី Our King នរោត្តមសីហមុនី has already ascended the throne legally ព្រះមហាក្សត្រថ្មី Our new king ព្រះមហាក្សត្រថ្មីរបស់យើងនរោត្តមសីហមុនី has already ascended បានឡើងគ្រងរាជ្យសម្បត្តិរួចរាល់ស្របច្បាប់អូខេអញ្ចឹងពាក្យថា ascended the throne មានន័យថាឡើងគ្រងរាជ្យសម្បត្តិ legally នឹងមានន័យស្របច្បាប់ត្រឹមត្រូវតាមច្បាប់អូខេអរគុណសម្រាប់ការតាមដានទស្សនាអញ្ចឹងមេរៀនរបស់យើងដល់ទីបញ្ចប់ហើយសូមបងប្អូនកុំភ្លេចរងចាំតាមដានទស្សនាមេរៀនបន្ទាប់ដែលយើងនឹងសិក្សាជាបន្តដើម្បីបងប្អូនងាយយល់អូខេជូនពរលោកអ្នកសុខភាពល្អហើយសូមបងប្អូនជួយ subscribe មួយផងអូខេបាយបាយ